ក្រុមហ៊ុនបាទក្រុមហ៊ុនមេការមេការក្រុមហ៊ុន7មករាផាវីកំពុងធ្វើសកម្មភាពកាប់ឈើអត់ណាមកក្រាមបាទបាត់ល្មើសព្រៃឈើជារៀងរាល់ថ្ងៃបាទតាមតំបន់ព្រៃឈើនោះព្រៃឈើហ្នឹងនៅមណ្ឌលគិរីហ្នឹងឥឡូវកំពុងតែញ័រជើងតត្រាត់ហើយទូរទស្សន៍អនឡាញធានានឹងផ្សាយបន្តិចទៀតឥឡូវសូមឲ្យសារបាននៃរឿងមេការក្រុមហ៊ុន7មករាផាវីហ្នឹងយ៉ាងម៉េចដែរបាទយោងតាមប្រភពព័ត៌មានបានដឹងថាមេការក្រុមហ៊ុន7មករាផាវីគាត់ឈ្មោះផលបាទកំពុងតែធ្វើសកម្មភាពកាប់ឈើនៅក្នុងក្រុមហ៊ុនយកទៅលក់នៅប្រទេសវៀតណាមតាមច្រករបៀងបង្គោលលេខ19បាទបាទអញ្ចឹងអស់លោកនៅប៉ៃខាងហ្នឹងបាទអស់លោកនៅប៉ៃខាងហ្នឹងអស់លោកស្គាល់ហើយតំបន់19ហ្នឹងបាទបាទគឺថាមានការកាប់បំផ្លាញដឹកចេញច្រើនណាស់បាទបាទបាទយោងតាមប្រភពនៅក្បែរក្បែរនោះថាព្រៃស្រោងជាង2000ហិកតាបាទដើមឈើតូចធំរាប់ម៉ឺនដើមដែលជាព្រៃសហគមន៍ជាព្រៃអរិយរបស់បងប្អូនជនជាតិដើមភាគតិចចារាយស្ថិតក្នុងភូមិភិឃុំសេសានស្រុកអូយ៉ាដាវបាទអញ្ចឹងមានលោកមេការគាត់ឈ្មោះផលកំពុងតែជួលប្រជាពលរដ្ឋឲ្យយកអាណា strong center គេនោះបាទយកចូលទៅច្រើនមែនទែនបាទកាប់ឡើងលន់ពេញព្រៃទាំងអស់គឺដើម្បីយកបលូឲ្យលោកផលដែលជាមេការរបស់ក្រុមហ៊ុន7មករាផាវីហ្នឹងបាទបាទបាទហើយអញ្ចឹងដល់ឃើញផលវិនិច្ឆ័យហិនហោចបែបនេះបាទទើបប្រជាពលរដ្ឋដែលជាជនជាតិភាគតិចចារាយបានសំណូមពរមកលោកអភិបាលខេត្តរតនគិរីបាទដូចជាប្រមុខរដ្ឋាភិបាលឬក៏ជាប្រធានគណៈកម្មការថ្នាក់ជាតិបង្ក្រាបព្រៃឈើណាបាទសូមជួយទប់ស្កាត់ផងព្រោះថាលោកផលដែលជាមេការរបស់ក្រុមហ៊ុន7មករាផាវីនេះដើរញុះញង់ប្រជាពលរដ្ឋឲ្យកាប់ឈើឡើងរង្គាលអស់ហើយបាទដើម្បីដឹកចេញទៅប្រទេសវៀតណាមបាទហើយប្រភពបានបន្តថាគឺឈើទាំងអស់នោះចេញពីម៉ោង7យប់ទៅដល់ម៉ោង11យប់បាទបាទចេញទៅតាមទូកទេលោកប្រាបាទបាទបាទទូកហ្នឹងវាមានចម្ងាយប្រហែលជាខ្ទង់7ទៅ800ម៉ែត្រពីព្រំដែនកម្ពុជាខ្មែរយើងបាទបាទកម្ពុជាកម្ពុជាបាទព្រំដែនកម្ពុជាវៀតណាមច្រឡំព្រំដែនកម្ពុជាខ្មែរបាទកម្ពុជាវៀតណាមតាមទន្លេណាទន្លេសេពកហ្នឹងដឹងបាទមានទន្លេបាទមានទន្លេដឹកទន្លេសេពកលំផាត់ហ្នឹងបាទតាមមណ្ឌលគិរីតាមអីហ្នឹងបាទបាទហ្នឹងគឺថាកាប់បំផ្លាញអស់ហើយបាទអញ្ចឹងក្នុងមួយទូកគឺថាដឹកច្រើនណាស់ហើយអ្នកកាប់បានតិចបំផុតរីឯក្រុមមេការគឺទទួលផលប្រយោជន៍បានយ៉ាងស្រួលបាទបាទនេះហើយគេថាញុះញង់ឲ្យបំផ្លាញព្រៃឈើខ្លួនឯងយកផលប្រយោជន៍ឲ្យបរទេសបាទបាទអញ្ចឹងសូមលោកអភិបាលខេត្តមេតាពង្រឹងនៅគោលដៅបង្គោលលេខ19នឹងផងបាទបាទព្រោះថាប្រជាពលរដ្ឋបានរាយការណ៍មកស្ទើរតែរាល់ថ្ងៃហើយថាអាណា strong center នឹងកាត់ឡើងរំពងព្រៃឲ្យហើយអត់ដែលឃើញអាជ្ញាធរសមត្ថកិច្ចពាក់ព័ន្ធចុះទៅបង្ក្រាបទេគឺមានតែចុះទៅយកលុយតែប៉ុណ្ណោះបាទអញ្ចឹងព័ត៌មាននេះខ្ញុំបាទសូមជូនដំណឹងតែប៉ុណ្ណេះសំណូមពរទៅដល់លោកដែលមានសមត្ថកិច្ចបាទមេត្តាចាត់វិធានការផងបាទព្រោះថាជនជាតិចារាយគាត់កំពុងតែភ័យខ្លាចបាត់ព្រៃឈើបាទបាទនឹងគេជាជនជាតិភាគតិចផងបាទគេចេះស្រឡាញ់ព្រៃឈើព្រោះគេនៅរស់នៅក្រោមធម្មជាតិអញ្ចឹងហើយគេបារម្ភណាស់ហើយបើសិនជាកាប់អស់តើពួកគាត់ទៅនៅណានៅណីណាបាទពិបាកណាស់នឹងហើយអញ្ចឹងលោកអាដាមតើក្នុងរឿងមេការក្រុមហ៊ុន7មករាផាវីនេះតើលោកអាចនិតអីជាយុទ្ធសាស្ត្រហ្នឹងបាទតាមពិតទៅរឿងបត់ល្មើសព្រៃឈើហ្នឹងមានជាប្រចាំហ្មងជារៀងរាល់ថ្ងៃចង់និយាយអញ្ចឹងណាបាទតែសមត្ថកិច្ចដែលមានមូលដ្ឋាននៅទីនោះបាទបាទពេលខ្លះអត់យកភ្នែកមើលផងមិនទៅចុះមកក្រាបទេបាទបាទមិនយកភ្នែកមើលទេហុចតែដៃហើយយកលុយមកដាក់កប៉ាល់ប្រុចមកវិញបាទហ្នឹងនឹងសមត្ថកិច្ចនៅទីនោះសមត្ថកិច្ចដែលមានការគ្រប់គ្រងនៅទីនោះណាបាទបាទបាទដែលធ្វើការនៅទីនោះនោះបាទអត់យកភ្នែកមើលលោកតាដៃយកលុយមកដាក់កប៉ាល់ត្រឡប់មកកន្លែងវិញបាត់បាទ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 អញ្ចឹងបានថាចេះរឿងព្រៃឈើរឿងកាប់ព្រៃយកកាប់ព្រៃយកដីក៏មានពាក់ព័ន្ធជុំវិញរឿងនេះរបាយការណ៍នៅឯខេត្តជាលោកសហការីរបស់យើងណាថាចេះសូមគោរពរាយការណ៍ជូនមេបាទនេះសារពីសហការីយើងបាទ
Group dog bung bung rika get drum mong pumper zone zone net high tea dog drum say happy pond up and bini car bung crab bottom and watch bump banchol banchir bomb me banchir car all horse auto porto come lang all horse of noon size of pram net root jun dog green bar the bike car a wood my pay pram down duck norm die đom giờ này trái san bún than, yeah. Mê bên chia ca, o ho khẹt bàn chốt sáu triệu bằng grab bọt lầm mơ thôn thiên thòm chiết khnông đan chùm rọc sát prey nôm prey sọc cao xì ma ni dung ca mấy dung ọt bài gì ni dung ca ni dung ca ô ni dung ca bà cái miền lấy cột bọc kê bà nên bọc Young looking the con, tam tam rừng mẹ tay, do absolutely. Rừng nick, compong tay, rút, ho, ho, cho chanh yang. Pepon, jung sang ca môn, jung looking the con, chum nipe, lia, sao mike, young, sao mike, got chum nai, mato, lam, got that, wood, tau, knock, page, churn bay. But then looking the con, some tam tam rừng mẹ tay, come oi, buckle, my chum noon. Mỗi cặp bay cặp bóc mau bẩm miên nẹt xa bỏ miên chẳng xôm tam tan để nó khnhi sát ca chấm mũi nằm mình tray bẹp bòn bà complete đa tới tam chấm mũi mình tray đa tại nhà bà này lục cái con bà hả lấy tập pan đăng tê xôm chấm miếp ao hái bà giặt cái cặp thơm hộp bà nó tam này ai tam này bà chẳng thử đa tới tam chấm mũi con cầm lăng hả lấy con cầm lăng chơi ri ca con cầm lăng ri ca mau hay kinh con mau ri ca hay tha hả lấy quạt cầm phong tại đây chấm mũi nâng con cầm lăng bà lấy bu quạt phong hột hột cho chơi nhảy miên tầng lan miên tông xây xây dọc bồ lê run run prey run ấy xong bao bà lấy tôi giờ nào có sùng ao khét mình tray khét chui chui tam tam thứ nông phong